នេះក្រុមកំប្លែងលើកយករឿងមួយក្រោមចំណងជើងថាអ្នកផឹក original មានន័យថាអ្នកផឹក zin ហើយយើងខំរៀនសូត្របានផឹកចេះដឹងប៉ុណ្ណឹងទៅហើយទៅបោះបង់ចោលធ្វើស្អីថាអាសាវាទៅអាហ្នឹងគេក៏បិដូនតាយើងហើយយើងថ្ងៃហ្នឹងក៏ផឹកស្អែកក៏ផឹកខណ្ឌស្អែកក៏ផឹកឆ្នាំក្រោយក៏ផឹកខែក្រោយក៏ផឹកផឹករហូតផឹកទាល់តែខ្សែជីវិតតែវាចាប់អារឿងវាវាអន់អាបញ្ហាអីសាច់ខ្លែមហ្នឹងអីបងតើម៉េចថ្ងៃមួយថ្ងៃក៏ទៅផឹកគ្មានជួយរកស៊ីទេថ្ងៃដល់លុយ100គ្មានផងតែជួយគិតខ្ញុំជាប្រពន្ធណាគិតតែពីលំឡាកាន់ដប់លំឡាកាន់ដប់ថាទៅខ្មិចយ៉ាឯងចង់បិឈឺខ្ញុំហ្មងមែនបិឈឺទេបើមិនបិឈឺឯងមិនធ្វើចឹងណាខ្ញុំហ្មងវាបបាក់យកលូកផឹកយកខ្លែមវាដាក់ទាំងវារៀងយើងដើរលិតតាមដីខ្ញុំស្ងាញ់ជាងអត់មានឈ្មោះក៏ចកមើលមកខ្លួនឯងហ៎ហើយផឹករាល់ថ្ងៃមុខដូចខ្មោចចឹងអោខ្មោចទៅប៉ាន់ហើយខែប្រជុំបោះបែបមិនអាចយកតមកទៀតអត់មានជួយបបាក់ចិត្តខ្ញុំហ៎ឯងមានតែគិតខ្ញុំជាប្រពន្ធទេហ៎គិតតែដែរកាហានណាប្រាក់ឯងឈប់ផឹកមួយថ្ងៃឈប់មកផឹកមួយថ្ងៃក៏វាមិនងាត់ទេផឹកខានផឹកមួយថ្ងៃក្រៃលោប្រធានភូមិគឺស្ដីឲ្យហីព្រោះយើងមានប្រចាំការហើយស្អីមើលមកទៀតអីមកមកខ្ញុំមកសាច់ខ្លែមហីចង់កងៀកកោសេដាក់ញ៉ាំហ៎អញចង់ធ្វើស្អីខ្ញុំអញធ្វើស្អីគេហ៎ឯងឯងជិះបានប្រលូនណាចាំងឯងផឹកស្រាមួយអញអាណាផឹកស្អីគេមកឲ្យផឹកនេះផឹកទៅបើប្តីផឹកប្រពន្ធមិនផឹកកុំឲ្យទៅធំវត្តគ្នាគេមកឲ្យផឹកទេស្រាតោខ្ញុំចេះទេផឹកទៅចេះទេសួរខ្ញុំសួរថាផឹកអត់ចាំផ្លែតផឹកក៏បានដែរតែចាំផ្លែតអើចេះវិញមកហូបខ្លែឲ្យប្តីខ្លែនោះវាមហាកំពូលប្រពន្ធចាំតិចចេះយកចិត្តប្តីយកមកអញខ្លែមុនបើខ្ញុំមិនធ្វើអញ្ចឹងឯងច្បាស់ជាឈប់ស្រឡាញ់ខ្ញុំហើយតោះខ្ញុំធ្វើអញ្ចឹងខ្លះបានឯងនៅស្រឡាញ់ខ្ញុំឯងធ្វើអញ្ចឹងខ្ញុំក៏ធ្វើអញ្ចឹងដែរចាំផ្លែតស្អាតនៅឯងចាំផ្លែតចាំផ្លែតខ្ញុំផឹកលើអញចាប់បើកមាត់កាត់ថ្ងៃឡាខ្ញុំស្រីវាផឹកវាមិនសមទេឯងទៅលោកមានស្អីទៅស្រាសូនអ្នកបាត់គេមិនស្ពឹងមកស្ពឹងឯងអ្នកផឹកអូយខំបាក់ធំខ្លួនអីចឹងហ៎ផឹកអត់ផឹកតើផឹកអីលឿនទៅអូយធ្វើរឹកលុយពាក់គេវ៉ាន់កងឯហ្នឹងគេមិនទាលុយគេទេអើបើយើងមិនធ្វើខ្លួនយើងធ្វើខ្លួនស្អាតទៅគេមើលពីកៅមកដឹងថាយើងជាពាក់គេទេអើមិនដឹងយើងជាពាក់គេទេមើលកបកៅមិនដឹងយធ្វើលុយលើធ្វើត្រួតអើលុយលុយហ្នឹងគេមកអស់កោយកទៅពុះពលិះហើយយាយយ៉ាងយ៉ាងមិនមានត្រូវសំផឹកអីលឿនទៅផឹកតើអើអញអញមាត់ណាមាត់ហ្នឹងគឺរឿងអញអញមិនចេះថាប្រពន្ធអញឲ្យផឹកទៅដល់ផឹកមកអើផឹកប៉ុណ្ណឹងវាក្តៅពោះស្រួលនិយាយគ្នាហើយនេះគេស្រួលពោះហ៎បបាអញអើបបាទាំងស្រាវាមិនស្រួលអញផឹករងឯងក៏បបាដែរស្រាតើបានប៉ុណ្ណឹងយ៉ាត់ស្វឹងណាបាបានឯងផឹកសាអស់ខាងក្នុងដូចសម្លាប់ខ្ញុំអញ្ចឹងណាឯងណាឯណាសវណ្ណតែងអូនកូនយកឯងណាតោះណាបងឯងបងដល់ហើយយើងអូនឯងពេលឥឡូវឪសួររាជកាយតែយើងវាពិសាបាយឯនៅហើយហើយអើអារឿងម្ចាស់ផ្ទះមិនបញ្ហាសំខាន់ឲ្យឆ្កែស៊ីឆ្អែតអើកូនឯងធ្វើអញ្ចឹងມັນវាល្អសំជាកូនម៉ែណាកូនចាដៅឯងអាឥឡូវហ្នឹងយើងខ្ចីលុយគេវាដល់កំណត់ថ្ងៃហ្នឹងគេមកទារលុយហ៎អញក៏និយាយអញ្ចឹងយ៉ាត់គេមកទុំវាមកទារទៀតលុយពេលណាគេមកទារលុយយើងធ្វើឈ្មោះអើយើងធ្វើអីឲ្យណាអើម្ចាស់ផ្ទះម៉ែឯង
นักดำตังหามตอนไอ้แผลทักยังวันเนื้อเตี้ยให้นะไอ้เนี้ยใช่อ๋อบอกไทยยังบอกกี่มาตีเรือนี่ตึ้ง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 บ้องมาเตี้ยลอยอันมันมาเตี้ยลอยอันมาสบายไอ้สิไอ้ดอลไงกับน็อตอะเรือนบ้านดังลอยเรื่องกะจำปีไงเตี้ยตึ้งบ้องปีประมาณดองเตี้ยเตี้ยปีดองนังเตี้ยเต้ปีไงสันนะยามมาเมินดองกระปีไงอะโอกาสขย่มดองแต่ขย่มรอมากคือซองละบองไงให้การเบียนการบ้านไอ้จุ๊จิกมือนะเรื่องเกย์ใจเกย์ดังนะอ้าวเนี่ยเกย์จะเปียกลอยเกย์มันเท่าได้เนี่ยมาเตี้ยเด้นะขย่มมากขย่มเปียกลอยละบองไงแม่ทั้งขย่มมันเท่าเตี้ยได้ละบองไงที่อ้าวบอมมันเท่าไงนะก็ตกตกมาเตี้ยลอยเกย์นะเปียกเกย์บอลก็มันต้นก็เพลินมันต้นแต่เท่าคนไอ้พ่อไอ้เนี่ยจะเปียไอ้มาเท้ากันเนี่ยเท้ากันมาเตี้ยแล้วอันซัวเอาอีมาเอาตักยมีขยมโยตักเอาไอ้ละบองปีปีไงเตี้ยเตอร์บงปีไงเตี้ยแบ๊ะแล้วปีไงเตี้ยอันตกกะเอาบอดท่าปูไอ้มันซองเด้อันโยไอ้ตอดักกุกตักกุกทำไมจับยมดักกุกเอ้าไอ้เงยกุกอันสกจะเจ้าเลยบองสนาบานอ๊ะบับบานไอ้มัดนามัดนังเว้ยจ้ามัดนามันนังไอ้เต้าว่ะสมบัติไอ้เจ้าไอ้ไอ้ก็มาแจ้งตัวก็ไม่อยู่ไปง้วมมันนะไปง้วมมันแปลกไปไอ้ปีไงเตี้ยไอ้มันก็แควลอยหน้าบานซองเกย์ไอ้เนี่ยบุกใจเกย์จะเปียเกย์เป็นหนอภูมินั่งไงเธอมาเตอร์ไอ้เนี่ยปุ๊บไอ้เนี่ยนั่งไอ้ยอมเอาตัวพี่ยาวสเลงต่อยให้ยังรถเจ้าสกมอสอุ้ยไอ้กระจกโกนุตเจ้าไม่กัดไอ้ยังเราซียังเลยมาซองเกลยเอายังในคุณได้จะเทปานเลยนะซองเกลก็ตอนนั้นก็ตอนนั้นเอาเลยยังไม่ตัดจ้าไม่ตัดจังมันตกอันอันทุเรียนอากาศโกนัสไอ้ปีไซไซขันไซปุกยอโกนไอ้เตยพยาวมสเลยนะตยช่วยเพื่อกาควัดลิงเลงลิงเลงเตยกุ้งอเมนเตยเออตเราซีสกเกลยังเลยมาซองเกลยังเตยอ๋อยมนางจะมวยอย่างนั้นมวยอมนางมวยอมทะเลเยอะนั่งแม่แม่จังเอากรมไอ้ปะบาเต้ไตแม่ตัวจรอยกรมเลยจังแม่ปะบาจังเอากรมไอ้ช่วยกันขยับอันนี่นั่งดิแม่เมาหนอมกรมตัวเจ้าอ๋ออันจะไอ้นั่งนั่งตาไอ้แม่นอมกรมตัวจุบมองทะเลด้วยนะไอ้อันกระกลัวเมาตามันนองกมมปองปองกำลังโอนโอนกมมเจ้าดำนังเจ้าเชียงกุมต่อทั้งไงงวบเลยมีมือมือคืนไม่ตั้งงวบไงหน้าเยื่อจ้าจ้ามีตั้งเต้าไงหน้าไงหน้าพี่มันได้ช่วยกระดูกยังเด็กตั้งพี่มาเวียสลับเตาเนื้อพี่เนี่ยโกนยายถ่าอ่านนู่พี่ขมิ้นโต้เท้าขนมพนอดยังเล่าอ่านนั่งเหยียบตั้งเตาหน้าเตาในเวียวไว้อ่านไล่มุกดื้ออ่านดื้อเบียนตั้งชอเลยเด็กอยู่ไปปลาแล้วเองอ๋อแต่ดื้อจะได้จ้ะไม่เอาสิจ้ะยังไงยังไงเบียร์ปนเต้าเองก็เบียร์ไม่ใหญ่รู้ไหมจับตุ๊กอันจีเอาเนี่ยจ้ะเออเองเป็นตัวสัวตั้งกาบีจำนอนตาเหม็นจังในตาไอ้ตอกเนี่ยตาเอ้ยไม่มันจับตุ๊กอันจีเอาก็จับอันจีจับจุ๊กฟาเดอร์เลยเออฟาเดอร์เอาขยมสมรจัดอย่างนะบุตรตอนมวยปีอย่างน้องเอาเนี่ยสเลจ่าสเลจอันยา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 จังจำเองตั้งไปโต๊ดบาดชื่อก็ห่อบังเงี้ยละไอ้กูตาเอาไอ้จำไอ้เราเบียบมาเราไงเนี่ยอ้ามือเอาเอาไอ้ฉุกจ้อะไรว่าไงนั่งขยมโดนตึกโบมตึกด่างด่าเพียงไอ้ไอ้หมดนะ
ដូចជាព្រលឹមឡើងអាហារពេលព្រឹកមានតាំងពីសាច់ឈូកជៀនជួនកាកាទៀវឆ្អឹងស៊ុបជួនកាវីឡុងវីឡេហាំប៊ឺហ្គឺអាឃើញហ៎យូចឹងចឹងបងអើយអញស៊ីនេះនេះសម្រាប់អញមើលអោអីលោកទេដូចធ្វើបាក់អញណាស់លេខហើយយកកាទៀវយកមន់យកតកនេះអីយកមិនអាកោឲ្យនេះអញធ្វើបាក់អញណាស់លេខអញគាត់ទេណាអោអីកុំភ្លើមកអញអោអើអីបញ្ញោមុខចឹងអើចាស់ហើយកុំខឹងពេកបើអើចង់ប្រសាអីប្រាប់កូនមកកូនទៅធ្វើជូនធ្វើអីក៏ដោយអត់តែក្រៅពីមន់ទីជ្រុកឯដោឯដោចេញឯដោចេញមុខរបស់នឹងមើលដោចេញមានអំបិលបុកម្ទេសអើអានឹងក៏បានដែរអញជាផ្លែកមួតស្រួលណាស់អើអត់សូវអស់លុយអើអើប្រពន្ធឯតាយប្រពន្ធខ្ញុំពងអាដាំបាយនៅក្នុងអើអញឃើញមុខប្រពន្ធឯងញ៉ាំខ្លាចឯក្លេមិនអើឯងខ្លាចមុខប្រពន្ធខ្ញុំមិនបិសាចអអញនឹងខំថ្ងៃនេះបានស៊ីបាយហ៎បានតាអើបានតាអញ្ចឹងអញត្រួតស៊ីប៉ាយអាបាទអើអើឲ្យអើដើរស្រួលពួរទៅអើយ៉ាងឲ្យអញសាយសតរបស់ខ្ញុំទីពេកដែរណាអូមកមកព័ត៌មានមិនទាន់ព័ត៌មានមិនទាន់ព័ត៌មានមិនទាន់យ៉ាងម៉េចបងគ្រឿននេះម៉េចទៅណាមើលចែកបងយើខ្ញុំយកម៉ូនកូនខ្ញុំមកផ្ញើបងឯងអាយជាមកខែទេចុះបងឯងទៅណាចុះខ្ញុំនឹងទៅរកស៊ីម៉ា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 មានមកវិញម៉ាមានមកវិញឯងបងអើយខ្ញុំញ៉ាំអូនទុកនឹងណាកូនវាយទៅឃើញថាវាអាចដូចថាអញ្ចឹងវាចុះពាក់គេក្រអូបាត់អីទេណាឥឡូវចេះបងជួយលើកទុកអូនឯងឲ្យបងអូននៅទៅអំពើលបងឯងទៅឲ្យដីផ្ទះអីខ្ញុំហ្នឹងបើសិនជាគេមកទាអីឲ្យគេកាត់កង់យកសងផ្ដោះសានហ្នឹងទៅសល់ប្រហែលខ្ញុំមកពីរោស៊ីវិញខ្ញុំសងពឹងពឹងហើយពួកគ្រប់ទាំងហ្មងបងអើមិនអីទេណាទៅរោទទួលទានឲ្យមានបានដើម្បីយកលុយមកសងគេចាំអ៊ំមើលក្មួយឲ្យអត់អីទេណាក្មួយមិនដាច់ជុំទេកូនកូនឯងកុំខ្លាញ់ណូឲ្យជុំឲ្យជុំម៉ែម៉ែកូនតែម៉ែមកមើលទេកូនកូនឯងកុំញុំបងអើយខ្ញុំមកកូនផងតែតែមកយើងខ្ញុំមកវិញហើយហើយកូនខ្ញុំមកល្អណាស់លោកអើមិនខ្ញុំខ្ញុំទៅមិនយូរទេស្លែកមើលតែអាអ្នកជពាក់លុយគេហ្នឹងវាងាប់ទៅខ្ញុំមកវិញហើយកូនឯងដាក់ទានគេម៉េះយើងទៅរោស៊ីតាមកម្លាំងយើងទៅមានលុយសងគេទៅចាំបាច់និយាយចឹងធ្វើអីមិនអីទេណាចាំចាំបងមើលក្មួយឲ្យណាអត់មានឲ្យណាគេដឹងទេណាលោកបងខ្ញុំលួចទៅអូលួចទៅឯងចាកូនខ្លួនឯងអានឹងក្តីសុខរបស់យើងណាកូនយើងមិនងាយបានយំទេយំនោះលឹកលែងថាវាមានការបន្ធំអញ្ចឹងបានយើងយំបានកូនឯងយំទៅកូនម៉ែម៉ែកូនតែម៉ែមកវិញទេកូនតែលោកបងអើយខ្ញុំផ្ញើផងផ្ញើតែម៉ែយ៉ាទេណាកូនខ្លួនឯងនៅជាមួយអ៊ំអីយ៉ាកូនណាក្មួយនៅជាមួយអ៊ំហ្នឹងឯងអើបានក្តីសុខណាបងប្រុសបងស្រីតែឯងអានេះនៅសង្កាត់ហូបយំទៀតហីកូនអើយកូនអើទៅឲ្យណាម៉ែទៅឲ្យកូនកូនឯងនៅជាមួយអ៊ំណាកូនណាអាណាក្មួយបាត់កុំយំកុំអីណាពុកម្ដាយទៅរកស៊ីទេបានលុយមកសងគេអត់អីទេនៅមួយអ៊ំទៅណាអូបងខ្លេកហ្នឹងហើយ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 ឃើញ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 អាគ្រឿងហើយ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 ប្រពន្ធវាឡើងឡានទៅណាណាទៅបើកលុយឯដឹងទៅបើកលុយណាផ្ទះបាត់ទ្វារផ្ទះបាត់ទ្វារលុយអត់សងខ្ញុំឥឡូវរត់បាត់ទេអូទៅពាក់លុយលបងឯងពាក់លុយកូនកូនវាកូនកូនអីចាក់កូនវាចាក់កូនវាណាកូនណែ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 តាក់ស៊ីយ៉ាយើងធ្វើចឹងអត់កើតទេអត់កើតមិនអត់កើតអូទៅលេងអត់ណែណែណែតាក់ស៊ីយ៉ាចាប់ក្មួយស្រីនឹងដាក់គុកគូអត់ប្រយោជន៍អីដែរអត់ចាក់ទៅលុយខ្ញុំទាំងមូលលុយខ្ញុំលុយខ្ញុំណែវាអត់ប្រយោជន៍ទេពុកម្ដាយអ្នកចពាក់នោះឥឡូវគ្នាទៅរោលុយដើម្បីសងតាក់ស៊ីឯងហើយវាទៅរោលុយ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 មែនណាងាំងបើថាអត់ទៅរលុយសងដែរចាក់កូនណាគុកតែចេះខ្ញុំវល់ទៅវាផ្ដាំដែរបើថាអាចផ្ទះដីហ្នឹងលុកឡៃឡុងអីយ៉ាងម៉េចយ៉ាងម៉េចក៏វាផ្ដាំដែរណាធ្វើតាមច្បាប់ទៅអូខេអូខេចឹងក៏បានចាំវាមកចាំសម្រាប់គ្នាណាងណាងអរគុណណាស់តាណាដាំប្រាក់វាផងប្រាប់ឲ្យនាងឯងផងហើយឲ្យនាងឯងក៏ដាច់ប៉ិតប្រាប់
មួយខ្ញុំមួយខ្ញុំមួយឯងផងឲ្យសងលុយខ្ញុំអានេះវាខឹងដឹកដល់ម៉ានវល់ໄວតិចអឺបាត់តែខ្មួយណាបាត់ទៅបាត់ទៅអញអើយ Father ទៅណានេះបាយឆ្អិនហើយឯងអូយឯងឯងឯងនេះបាយឆ្អិនហើយទៅហូបបាយអូណាតែជំរាបសួរអំទៅកូនអាគ្រឿនខ្មួយយើងណាហើយមកស្អីទឹកភ្នែកចូលមកសេះស្រាក់ហ្នឹងហ៎អូអាណិតគ្នាណាគ្រឿនអាអ៊ីតហ្នឹងវាជាពាក់លុយគេច្រើនឥឡូវនោះសុំទៅរកស៊ីដើម្បីបោះដំណល់ឲ្យគេយកខ្មួយមកផ្ញើយើងស្អីឯងហ្នឹងអ្នកដើរមើលក្មេងក្នុងភូមិហ្នឹងហ៎ស្អីក៏ចិត្តធំហ៎ហ៎យើងយកធ្វើតែបន់ទៅណែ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 តាប៉ិស្លេកអាតាប៉ិសក់ពីតាស្អីធ្វើអ្វីអ្វីពួកគិតដល់ក្បាលខ្ញុំផងខ្ញុំមិនត្រូវការមនុស្សធន់មានស្អីមកគិតដល់ស្អីម៉េចឯងធ្វើខ្លះទៅធ្វើអីវាស្អីគឺទៀតហើយឪឯងនឹងកុំចេះដឹងពេកខ្ញុំមកចូលចិត្តតែឪឯងមើលធ្វើអីមិនចេះគិតទេណាយកក្មេងមកនៅស្អីគេឯងនឹងសបោលុយសបោកាក់អញ្ចឹងវាណាទៅអីហើយឪឯងមើលអាស្លេងវាយកក្មេងស្រីមកចាំទេដឹងអីអាបប្លើអើឯងរស់ថ្ងៃអញ្ចឹងអញអត់ចន់រស់មកឯងយកក្មេងមកចាំទេខឹងឪឯងអញរស់ថ្ងៃយកបើស៊ីបាននេះខឹងណាស់ខ្ញុំខឹងមែនទេឪឯងគួរតែបដៅម៉េចអោបោះសិលទុកលោខ្ញុំប្រាប់ឯងឲ្យបានច្បាស់ឲ្យបានជាក់លាក់ខ្ញុំប្រាប់ហើយបាទមិនត្រូវយកក្មេងស្រីនេះមកអញ្ចឹងទេបើស្រឡាញ់វាអត់មីកតអីបើស្រឡាញ់វាអត់អើឯងដែរឥឡូវឯងរើយកអូឯងនឹងក្មេងស្រីយកមួយណាយកទាំងអស់ខ្ញុំមិនសុកចិត្តណែភ្នំមួយមិនអាចមានក្លាពីរបានទេតារាប់ណាមានក្មេងស្រីទេគ្មានអាចខ្ញុំមិនចាំថ្ងៃរបស់ស៊ីបានទេទៅថាអីចំច្បេះអើស្អប់ពេកទុកបានលោអាកុំបាននេះប្រាប់ហើយអូនក្បត់លោអាណែណែក្មួយអាបាច់ជុំអីទេឥឡូវចេះណាទោះតែក្មួយនៅនឹងក៏អត់កើតដែរព្រោះមានភ្លើងដល់តាពីចេះរហូតលោហើយចេះមានវិធីមួយអ៊ំមានពួកម៉ាក់ក្រូចក្រូចហ្នឹងគេក៏ធូធាដែរអ៊ំយកក្មួយអីទៅផ្ញើពួកម៉ាក់អ៊ំណាតាតាតាក្មួយតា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 ំងពីយកក្មេងនឹងមនុស្សដូចចេះថាមិនពេញចិត្តមកដឹងជាហេតុអីណែអាយអាអូយអាយមុខដូចព្រងមួម៉ៅម៉េចអាយវាមួម៉ៅក្មេងនឹងវាធ្វើការមិនត្រូវចិត្តខ្ញុំសោះឯងតែឃើញដល់រឿងហ្នឹងខ្ញុំក៏ក្តៅក្រហាយនឹងវាណាតែស្មានណាមិនទាន់ងើបទៀតសងសាយពងដេកហ្នឹងឯងហៅវាមើលហៅវាមើលអារ៉ាមិនរត់ទេអូយមិនរត់អូមិនរត់មកបាត់ទៅបាត់ឯងគ្មានតមាត់ឯងឆ្លើយឯងសោះណាអញណាស្មានណាឯងទៅងើបមើលមកមើលមកម៉ានឯងៀបសួរអ៊ំហើយបងថាស្អីគេមកហ្នឹងអាមិនរិចសោះណាគេយោព្រោះខ្ញុំឈឺក្បាលឈឺក្បាលអាសាយកបោកទៅក្នុងជាងបានវិញលែងឈឺធ្វើការពេកមិនឲ្យកូនអញទីហួរមករៀនតារៀបចំសម្លៀកបំពាក់ឲ្យវាចាអ៊ំដាក់លើបាក់ត្រឹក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 ឲ្យយកនឹះចាស់មនុស្សឲ្យយកក្មេងមនុស្សថាយកក្មេងទៅវាលះដៃលះជើងអាណាកូនខ្ញុំអត់មើលកូនញញញញអើអើអើកូនមកដល់ឡើងមកកូនលេតអត់ទាន់ពាក់អោទៀតពាក់អោកូនអានេះហីតិហួងមករៀនតូនយើងហ្អីប៉ាប៉ាប់ដែរអោលឿនទៅលោកកើយទឹកអឺៀបចាំកូនទឹកឈឺក្បាលតិចទួចអុយបិបបែបមេម៉ែបកាត់បានលេងភ្លេងនឹងលេងភ្លេងកុំចេះចេះតមាត់តូចបាត់ឲ្យស្រួលកូនចង់មកម៉ូតូថ្មីមិត្តភក្តិកូនទិញម៉ូតូល្អល្អកូនចង់មកម៉ូតូណាអាធំជាងគេតោះអាធំជាងគេអាកំពស់20ម៉ែត្រហ្នឹងឯងចាមានម៉ូតូណាកំពស់20ម៉ែត្រហ្នឹងតោះយើងទិញម៉ូតូហើយទិញឡានស្ទូចមួយតិចទុកស្ទូចកូនឯងឡើងលើម៉ូតូហ្នឹងហើយកូនចង់បាន iPad ទៀតនេះកូនណាអីឯងចាំម៉ែកុំភ័យចាំទិញឲ្យហើយចាំកូនពេលកូនញាញ់កូនចង់បានអីដែរកូនចង់ទិញអាម៉ូតូខ្ទាបជាងគេតោះឯងតោះជួហ្នឹងឯងអត់តោះជួហ្នឹងឯង7500លោកមុខនេះហ្នឹងឯងទៀបជាងគេអូទៀបទៀបជាងគេហ្នឹងឯងតោះជួហ្នឹងតោះទៀបតោះទៀបអូចឹងទៅជីកទៀមកតា
ទិញតាទៀកប៉ាមួយជីទៅរៀនទៅចាំបានតែមួយហ្នឹងឯងនេះចាំមើលទៀតចាំបានមិនធ្វើការតែរៀបអាហារពេលព្រឹកឲ្យយើងរៀបអត់ដឹងជូននីតិថាធ្វើស្អីណាកូនអញអត់ដឹងព្រឹមឡើងកូនអញញ៉ាំអីឯងប៉ាកូនចង់ដើរដើរលេងជុំពេញពីពេញពិភពលោកអូសិពីពេញពិភពលោកកូនឯងបាទនេះកូនឯងកូនឯងទៅវត្តទៅអត់ទេហើយមិនឲ្យកូនទៅវត្តឯងទៅវត្តទៅមិនពេញពិភពលោកអញញ៉ាំទៅកូនអានទៅសាលាកូនញ៉ាំមកកូនឲ្យលឿនឡើងអង្គទៅសាលាមកបើចុះកូនអញជីនេះទៅរៀបចំចុះញ៉ាំទៅកូនកូនពេលកូនញ៉ាំទៅកូនចុះឥឡូវឡាកៅហូមម៉ោងរលែកយោអីបាមីសាយវែងវែងកូនញ៉ាំនៅសាលាមីសាយខ្លីខ្លីហោះអត់ចេះកាត់មីសាយឲ្យខ្លីទេហ៎មែនហ្នឹងមើលបើញាត់អាយញាត់ជើងវាអឺហើយឆាត់អីក៏យកមែននេះហ៎កូនញ៉ាំនៅសាលាវិញប៉ាកូនសុំលុយទៅសាលាញ៉ាំសិនទៅកូនអីអត់ទេមីចង់មីចង់ទៀតអាមីនៅសាលាកាត់ខ្លីកូនណែចាមីវែងវែងបាញ៉ាំឲ្យខ្រយមុននឹងឆុងមុននឹងឆាហ្នឹងកាត់វាអញញ៉ាំសិនអាណែមីនៅសាលាហ្នឹងហូរចូលមាត់ខ្លួនឯងហ្មងហ្នឹងកូនហ្នឹងបាអញហើយបងចង់ញ៉ាំមួយប្រភពកូនសុបាយអូសុបាយយកទៅកូន420រៀលចាយលេខឯងខំរៀងខំសូត្រកូនណាចាខ្ញុំទៅសាលាបាទឆ្ងាញ់ទេកូនញ៉ាំយកទៅកូនអរងឆ្ងាញ់អត់អូនឃើញនេះធ្វើអីកុំឆ្ងាញ់ទេនាងហ្នឹងយកទៅទុកក្នុងវិញឯងហេមើលចុះកូនណាចង់ចាញ់ទៅញ៉ាំនៅសាលាដែរចាអូយអ្នកនេះអើកូនអឺប្រយខំរៀងកូនយកទៅកូនមើលប្រយ័ត្នប្រយែងណាកូនបើបើអីទេអាយអើយនៅមានទៀតទៀតអើមីក្រូអាចទៅយកខោអាវយកឲ្យគួចេញអងអើគាត់ចុះឲ្យឡើងហ្នឹងខងឯងនោះវាវិលដួលខ្ពស់ឡើងចូលឲ្យឯងបានឲ្យមកជំនួសដៃជំនួសជើងហ្នឹងមែនទេចោះយើងជួលវាអស់លុយមកកណើមកកណើយកមកទុកឲ្យដេកមើលអីអាណាថាយកមកដេកមើលយើងទៅប្រើអស់អាចអស់នោមចឹងហីប្រើទៅអស់លីងហ្នឹងយូរមែនបាច់ខ្ញុំឆ្ងល់ហើយណាធ្វើស្អីក៏យើងដែរណាអត់ធ្វើដូចអញអញធ្វើលឿនណាអញធ្វើស្អីលឿនក៏ការមិនដូចគ្នាណាមើកមើកព្រុសព្រុសចឹងឯងអាតាហ្នឹងឯងកោចាមើកបោផ្ទះបោឲ្យជូតណោះទៅលើកផាំងផ្កាយជូតចេញហងមួយដំណើវាកុំខ្វល់នឹងវាចាមឯងកុំគេទៅស្លាខ្ញុំនឹកស្លាខ្ញុំណាមិនដឹងថ្ងៃណាបានទៅស្លាទេព្រោះតែខ្ញុំអ្នកប្រាតាមផ្ទះគេរោចហៅបាយទឹកហាហីៀបសួរអ៊ំហើយយំមើងអីកូនអត់ស្រួលខ្លួនណែហាមើលអូខេអ៊ំដៅខ្លួនខ្ញុំចង់ទៅស្លាខ្ញុំចង់ចង់ទៅស្លារៀនណោះចាហើយអត់បានរៀនបានអីគេរងថ្ងៃហ្នឹងចា៎ឯងនៅមួយក្រូចមែនទេហ្នឹងហើយអីចោះក្រូចមិនក៏ធ្វើអញ្ចឹងវិញក្រូចអេអើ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 ពួកម៉ាគូលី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 នេះឃើញពួកម៉ាយកទឹកយកឲ្យមកជួយទឹកជួយផឹកខ្ញុំបាច់រៀនបាច់ឯងគួយឲ្យលឿនឡើងមកណែណែក្រូចអ្នកអញប្រាប់ខ្ញុំខ្ញុំញ៉ាំផ្លែឈើលេងសិនណាខ្ញុំអានយកចិត្តនៅឲ្យខ្ញុំនៅខ្ញុំបិទបបេនៅលើអញណែណែណែបងញ៉ាំផ្លែឈើអីសិនទៅចាំនិយាយគ្នាទៀតងារកាយហ្នឹងឯងរ៉ាណាជន្តបាលឿនណាអូលឿនឡើងណោះជួដៃពីរធម្មតាអរគុណកូនអរគុណអើហើយបញ្ញាប់ទៅតែទៅរៀបចំចានឆ្នាំងដល់លៀងអាសាទនេះខោអាវបោកក្រូចអីហើយឯងសាប់ថ្ងៃឯងបំរើនាងឆ្វេងឆ្វាច់ឆ្វេងស្ដាំមួយថ្ងៃវោះវោះគេមិនក្តៅខ្លួនឈឺទៀតក្តៅខ្លួនឯងមួយទេណែជួផ្ទះផងមកនេះក្រូចម៉េចម៉េចឯងប្រាប់ក្រូចឯងអីក្រូចឯងត្រូវគោរពលក្ខន្តិកៈនៃក្រសួងកាងារម្ដងម្ដាវិជាជីវៈត្រូវគិតគូរពីសុខភាពរបស់កុមារផងណែណែបងតែគ្នាបំរើតាមផ្ទះយើងយល់ទេហើយក្រូចឯងពីអ្នកភរិយានេះត្រូវកុំឲ្យគ្នាធ្វើកាងារណាដែលធ្ងន់ធ្ងរហួសកម្លាំងណាគេយកជួលគេមកទេជួលក៏ដែរមិនដឹងមកខ្ញុំហ្នឹងស្រួលហ្នឹងប្រាថ្នាប៉ុណ្ណឹងឯងណែណែណែជាពិសេសត្រូវគោរពស្រឡាញ់គ្នានោះឲ្យដូចកូនយើងបង្កើតនិងសាច់ញាតិយើងបង្កើតចឹងមិនត្រូវធ្វើបាបគ្នាចឹងទេយល់ទេបើមិនគិតពីបាបបុណ្យទេក៏គិតពីសិលធម៌ដែរយល់អត់ក្រូចអញ្ចឹងយើងប្រើពីអ្នកប្រេះប្រពន្ធយំខុសហ្មងហ៎ស្មានតែជួលគេមកដាច់ថ្លៃយើងប្រើតាមអំពើចិត្តទេក្រសួងកាងារគេដឹងគេប្តឹងចាប់ក្រូចឲ្យដាក់គុកបានណាអូឯងអត់កើតទេចាំអូឈឺណាស់ខ្ញុំខុសយើងត្រូវឲ្យគ្នាទៅសាលារៀនដូចកូនយើងដែរណាហ្នឹងហើយ
្នាអរគុណសម្លាញ់ឯងណាចេះបានមកទួនកុំអីខ្ញុំចាក្មេងនឹងប្រោតងាប់មកខ្ញុំហ្នឹងហើយអរគុណណាស់អ្នកបងឲ្យកោតដែលខ្ញុំប្រាទៅយល់ណាក្មេងក៏ប៉ុណ្្នឹងវាហិតក្នុងវ័យសិក្សារៀនសូត្រយល់ទេហ្នឹងហើយហ្នឹងហើយយើងមិនទៅប្រើគ្នាចង្អាប់ចង្អល់ចឹងទេអាដូច្នេះយើងទាំងអស់គ្នាត្រូវលុបរួមលើកំបត្តិពលកម្មកុមារបំរើតាមផ្ទះព្រោះកុមារស្ថិតនៅក្នុងវ័យសិក្សាអរគុណណាស់ក្រូចចា៎បាទអរគុណរឿងកំ pl ៃខ្លីសន្មតអចប់ក៏សំខាន់តែភ័យទូរលកំហុសឆ្គងពាក្យសម្ដីកាយវិការពង្គួរក៏3ហើយបើអស់លោកលោកស្រីនិងកញ្ញាចង់បានក្រុមកំ pl ៃឬក៏ទំនាក់ទំនងចង់បានសំអាងការសូមតាក់ទងជាមួយនឹងលេខ